គេមានពាក្យមួយទៀតថាសិល្បៈមិនមែនគ្រាន់តែផ្ដល់ការកម្សាន្តទេតែសិល្បៈក៏ផ្ដល់នូវចំណេះដឹងផ្ដល់នូវការអប់រំផ្ដល់នូវគំនិតទស្សនវិជ្ជាផ្ដល់នូវមធ្យោបាយសម្រាប់កែប្រែនៅផ្នែកគំនិតអីផ្សេងៗកែសង្គមកែទាំងអេរិយាប័ត្រឬក៏ផ្សេងៗនៅក្នុងសង្គមអញ្ចឹងសិល្បៈចូលរួមច្រើនមែនទែនហើយចំណុចមួយទៀតដែរដែលអ្នកសិក្សាគេតែងតែទន្ទិញចាំមាត់ហ្នឹងគេថាសិល្បៈគឺជាកញ្ចក់ឆ្លុះបញ្ចាំងតថភាពសង្គមប៉ុន្តែនៅពេលដែលយើងនិយាយប៉ុណ្ណឹងវាបរិបទយើងថាស្អីទេតថភាពសង្គមតែខ្លះគេឲ្យនិយមន័យមួយទៀតថាសិល្បៈគឺជាកញ្ចក់ឆ្លុះបញ្ចាំងនៅបញ្ញាញាណនៅការអភិវឌ្ឍនៅអរិយធម៌នៅអរិយាប័ត្រសិលធម៌គុណធម៌របស់ប្រជាជាតិមួយដែរឃើញទេអញ្ចឹងហើយនៅពេលដែលគេមើលសិល្បៈហើយបើសិនជាសិល្បៈហ្នឹងធ្វើបានល្អបង្កើតបានល្អធ្វើឲ្យគេយល់អំពីការរីកចម្រើនពីអរិយធម៌ពីប្រវត្តិសាស្ត្រពីភាពរុងរឿងរបស់ប្រជាជាតិហ្នឹងនៅក្នុងសម័យកាលមួយ